បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយបាទដើម្បីបង្ហាញទៅបងប្អូនទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះគឺខ្ញុំបាទនឹងណែនាំឲ្យបងប្អូនបាទស្គាល់នៅកាបូបលុយមួយបាទដែលមានឈ្មោះថា PiPay បាទអញ្ចឹងកាបូបលុយនេះប្រហែលជាបងប្អូនភាគច្រើនគឺគាត់បានស្គាល់ហើយបាទគឺកាបូបលុយ PiPay នេះគឺជាអ្វីណាបាទ PiPay នេះគឺជាកាបូបលុយមួយបាទដែលខ្ញុំសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តប្រើបាទដោយសារអីលុយដែលខ្ញុំផ្ទុកនៅក្នុងនោះគឺវាអាចបញ្ចូលការទូរស័ព្ទដៃឬក៏ខ្ញុំអាចចាយបាទទៅទិញលើទំនិញអីផ្សេងណាបាទទំនិញអនឡាញជាច្រើនគឺខ្ញុំបានទិញដោយប្រើនៅ PiPay នេះណាមួយ PiPay នេះគឺមានក្រុមហ៊ុនជាច្រើនបាទសំបីតែរបស់ញ៉ាំបាទដូចជា pizza ឬក៏របស់អីញ៉ាំអីផ្សេងជាដើមបាទជាច្រើនគឺមានការ discount ណាបាទមានការ discount ជាច្រើនបាទពាក់ព័ន្ធទៅលើកាបូបលុយនេះហើយទំនិញដូចជាខោអាវស្បែកជើងអីហ្នឹងគឺភាគច្រើនគឺ discount បាទ discount ច្រើនមែនតើជួនកាល 30-40% ជួនកាល 50% ឯណោះបាទការប្រើកាបូបលុយ PiPay នេះគឺវាមានសារៈសំខាន់អញ្ចឹងបាទសម្រាប់បងប្អូនដែលគាត់ស្គាល់ណាបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមិនទាន់ស្គាល់ទេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងណែនាំបងប្អូនទាំងអស់គ្នាឲ្យស្គាល់បាទពីកាបូបលុយ PiPay បាទដែលយើងនឹងតម្រូវការប្រើទៅលើអីគេខ្លះអញ្ចឹងណាបាទហើយក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនមួយទៀតពីរបៀបនៃការចុះឈ្មោះប្រើជាមួយនឹង PiPay Account នេះបាទអញ្ចឹងដូចខ្ញុំបានបញ្ជាក់បងប្អូនអរគ្នាហើយបាទឥឡូវចេះសិនបងប្អូនអរគ្នាបាទដោយសារតែវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនអរគ្នានៅរបៀបប្រើប្រាស់នៅពេលដែលយើងចុះឈ្មោះជាមួយនឹងកម្មវិធីនោះរួចហើយបាទឥឡូវនេះគឺខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការចុះឈ្មោះសិនបាទសម្រាប់បងប្អូនទាំងអស់គ្នាដែលប្រើប្រាស់ទៅលើទូរស័ព្ទ Android បាទគឺបងប្អូនទាំងអស់គ្នាចូលទៅក្នុង Play Store បាទចូលទៅក្នុង Play Store បាទចូលក្នុង Play Store បន្ទាប់មកបងប្អូនអ្នកគ្នា search ពាក្យថាបាទ PiPay បាទយើង search ពាក្យថា PiPay មកនេះបងប្អូនអ្នកគ្នាបាទ PiPay គឺវានឹង load មកហើយបាទហើយនេះ PiPay បាទសម្រាប់បងប្អូនអ្នកគ្នាដែលមិនទាន់ធ្វើការដំឡើងគឺបងប្អូនចុចពាក្យថា install បាទឬក៏ download មកបាទនៅពេលដែលវាពេញបងប្អូនអាចចុចនៅត្រង់ហ្នឹងឬក៏បងប្អូនទាំងអស់គ្នាចូលទៅក្នុងបាទកញ្ចក់អេក្រង់ទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាក៏បានដែរបាទនេះបាទសម្រាប់យើង down ហើយគឺវានឹង load មកនៅលើអេក្រង់របស់យើងហើយអញ្ចឹងយើងចូលមកក្នុងកាបូបលុយហ្នឹងបាទបន្ទាប់មកគឺបងប្អូនទាំងអស់គ្នាត្រូវជ្រើសរើសភាសាបាទភាសាគឺមានចំនួន3អញ្ចឹងបងប្អូនរើសភាសាណាមួយក៏បានដែរបាទអញ្ចឹងសម្រាប់ខ្ញុំសូមរើសភាសាខ្មែរបាទបន្ទាប់មកបងប្អូននឹងឃើញជំរើស2បាទជំរើស2នេះគឺការចូលហើយនឹងការចុះឈ្មោះបាទការចូលនេះគឺជាការចូលដោយឧទាហរណ៍ថាខ្ញុំធ្លាប់បង្កើតនៅកាបូបលុយនេះរួចហើយបាទអញ្ចឹងខ្ញុំមិនចាំបាច់ចុះឈ្មោះទៀតទេដោយសារតែខ្ញុំធ្លាប់ចុះហើយអញ្ចឹងណាអញ្ចឹងខ្ញុំត្រូវចុចពាក្យថាចូលបន្ទាប់មកខ្ញុំគ្រាន់តែបំពេញនៅលេខទូរស័ព្ទដៃរបស់ខ្ញុំបាទបន្ទាប់មកខ្ញុំទទួលយកលេខកូដដែលខាងក្រុមហ៊ុននឹងផ្ញើសារមកដាក់ចូលបាទវាជាការស្រេចបាទអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ចុះឈ្មោះបងប្អូនចុចនៅលើនេះមកបាទត្រង់ខាងលើនេះគឺបងប្អូនទាំងអស់គ្នាត្រូវដាក់ឈ្មោះរបស់បងប្អូនទាំងអស់គ្នាបាទដាក់ឈ្មោះរបស់បងប្អូនទាំងអស់គ្នាណាបាទអញ្ចឹងត្រង់នេះគឺខ្ញុំសូមដាក់ឈ្មោះថាបាទអានេះនាមខ្លួនបាទអញ្ចឹងខ្ញុំសូមដាក់នេះសិនមកបាទអញ្ចឹងបងប្អូនអ្នកគ្នាបំពេញឈ្មោះរបស់បងប្អូនអ្នកគ្នាមកបាទបន្ទាប់មកគឺបងប្អូនអ្នកគ្នាបាទឈ្មោះក្រៅបងប្អូនដាក់ក៏បានឬក៏មិនដាក់ក៏បានដែរបាទអញ្ចឹងសំខាន់ត្រង់នេះគឺបងប្អូនអ្នកគ្នាត្រូវបំពេញនៅលេខទូរស័ព្ទដៃរបស់បងប្អូនអ្នកគ្នាតែម្ដងបាទអញ្ចឹងសូមបងប្អូនអ្នកគ្នាបាទបងប្អូនអ្នកគ្នាបំពេញនៅលេខទូរស័ព្ទដៃរបស់បងប្អូនអ្នកគ្នាមកបាទអញ្ចឹងខ្ញុំសូមបំពេញលេខទូរស័ព្ទដៃរបស់ខ្ញុំសិនបាទបន្ទាប់ពីខ្ញុំបំពេញនៅលេខទូរស័ព្ទដៃរបស់ខ្ញុំរួចហើយបាទគឺត្រង់នេះគឺជាថ្ងៃខែឆ្នាំកំណើតម្ដងអញ្ចឹងបងប្អូនអរគ្នាបំពេញថ្ងៃខែឆ្នាំកំណើតរបស់បងប្អូនអរគ្នាមកបាទអញ្ចឹងខ្ញុំសូមបំពេញសិនហើយបងប្អូនអរគ្នាមិនចាំបាច់ភ័យថាវាមានបញ្ហាអីកើតឡើងទេបាទគឺមិនចាំបាច់ភ័យទេបាទអញ្ចឹងការបង្កើតនេះគឺយើងត្រូវតែដាក់អាយុក្រោមលើស18ឆ្នាំណាបាទអាចចាប់ពី18ឆ្នាំឡើងបាទហាមដាក់ក្រោមអាយុ17ឆ្នាំ18ឆ្នាំហ្នឹងបាទ
បាទធ្វើការរងចាំបន្តិចសិនបងប្អូនអរគ្នាបាទខ្ញុំសូមដាក់សិនបាទអញ្ចឹងខ្ញុំសូមដាក់ថ្ងៃទី18អូខេអញ្ចឹងបន្ទាប់មកបងប្អូនចុចយល់ព្រមបាទបន្ទាប់មកគឺបងប្អូនត្រូវរើសបាទរើសភេទប្រុសឬក៏ស្រីបាទអញ្ចឹងខ្ញុំសូមដាក់ស្រីមកបាទនេះគឺខ្ញុំមិនបានបង្កើតខ្លួនឯងទេបងប្អូនអ្នកគ្នាបាទដោយសារតែខ្ញុំបានបង្កើតរួចហើយអូខេបន្ទាប់មកបងប្អូនចុចលើពាក្យថាចុះឈ្មោះអូខេនេះគឺជាចង់និយាយថាលក្ខខណ្ឌនៃ app មួយនេះណាបាទអញ្ចឹងបងប្អូនអ្នកគ្នាចង់អានក៏បានឬក៏មិនអានក៏បានដែរអូខេអញ្ចឹងយើងត្រូវចុចពាក្យថាយល់ព្រមបាទបើសិនជាបងប្អូនចុចបដិសេធគឺយើងមិនអាចបង្កើតទៅមុខបានទៀតទេអញ្ចឹងយើងចុចពាក្យថាយល់ព្រមអូខេបងប្អូនអ្នកគ្នាបាទនេះគឺជាចំណុចមួយដែលបងប្អូនទាំងអស់គ្នាត្រូវបាទបំពេញបាទបំពេញអញ្ចឹងបន្តិចទៀតនេះបាទបន្តិចទៀតនេះនឹងយើងនឹងទទួលសារបាទឥឡូវយើងបានសារពី PiPay មកហើយបងប្អូនត្រូវយកបាទលេខកូដនៅក្នុងហ្នឹងយកមកបំពេញណាបាទចំនួន4ខ្ទង់បាទអញ្ចឹងធ្វើការរងចាំបន្តិចបងប្អូនអរគ្នាបាទបងប្អូនអរគ្នាឥឡូវខ្ញុំបានបំពេញរួចហើយឥឡូវយើងចូលជំហានមួយទៀតហើយជំហានមួយនេះគឺជាជំហានដែលបងប្អូនអរគ្នាត្រូវបំពេញលេខកូដបាទចំនួន6ខ្ទង់បាទចំនួន6ខ្ទង់បាទអញ្ចឹងបងប្អូនអរគ្នា6ខ្ទង់នេះគឺវាមានសារៈសំខាន់មែនទែនបាទព្រោះអីនៅពេលដែលយើងយកលុយយកទៅដាក់ក៏យើងត្រូវបំពេញបាទលេខកូដចំនួន6ខ្ទង់នេះដោយខ្លួនឯងដែរបាទអញ្ចឹងបងប្អូនអរគ្នាត្រូវដាក់បំពេញលេខណាដែលបងប្អូនស្រួលចាំណាបាទអញ្ចឹងធ្វើការរងចាំបន្តិចខ្ញុំសូមបំពេញលេខកូដរបស់ខ្ញុំសិនអូខេបងប្អូនអរគ្នាបាទឥឡូវខ្ញុំបានបំពេញលេខកូដចំនួន6ខ្ទង់រួចហើយអញ្ចឹងបងប្អូនអរគ្នាត្រូវតែបំពេញលេខកូដចំនួន6ខ្ទង់ដែលបងប្អូននឹងត្រូវបំពេញណាបាទឥឡូវគឺយើងរួចរាល់ហើយបងប្អូនអរគ្នាបាទឥឡូវយើងចូលជាសមាជិករបស់កម្មវិធី PiPay នេះហើយបាទអញ្ចឹងបងប្អូនអរគ្នាចុចត្រង់នេះមកបាទជាការស្រេចអូខេឥឡូវគឺវានឹងលោតតម្រង់មកបែបនេះអញ្ចឹងយើងចុចមកតាមវាមកបាទយើងចុចនេះចុចអានេះបាទចុចមកចុចមកបាទចុចឲ្យផុតមកបាទនេះគឺជាការណែនាំបាទរបស់ PiPay អញ្ចឹងបងប្អូនអរគ្នាអាចចុចនេះអានេះគឺ wallet របស់យើងបាទ wallet របស់យើងអញ្ចឹង wallet របស់យើងគឺ$00បាទដោយសារអីបាទគឺដោយសារតែយើងមិនទាន់បានធ្វើការដាក់ប្រាក់ទេបាទអញ្ចឹងមិនទាន់ធ្វើការដាក់ប្រាក់ទេអញ្ចឹងអានេះគឺការផ្ទេរប្រាក់បាទបងប្អូនអរគ្នាបាទបងប្អូនអាចផ្ទេរពី PiPay ទៅ PiPay បាទនេះគឺធនាគារបាទបងប្អូនអាចមើលតាមនឹងបានបាទគឺនេះគឺជារបៀបនៃការប្រើប្រាស់ដែលយើងអាចវាយលុយពីមួយទៅមួយណាបាទហើយបងប្អូនអរគ្នាបាទនេះគឺមានច្រើនបាទបញ្ចូលកាតទូរស័ព្ទដៃក៏មានបាទហើយបងប្អូនអរគ្នាអាចបង់ថ្លៃទឹកឬក៏ម៉ងអាហារបាទឬក៏ធានារ៉ាប់រងឬក៏សម្បត្តិកុនសម្បត្តិអីហ្នឹងហើយបងប្អូនអរគ្នាបាទឥឡូវពេលដែលបងប្អូនអរគ្នាបង្កើតហើយបងប្អូនអាចស្វែងយល់ដោយខ្លួនឯងបាទនៅក្នុងម្ដុំនេះគឺវាអត់ពិបាកទេអូខេអញ្ចឹងបងប្អូនអរគ្នាអាចនេះបាទអាចឆាតបាទអាចឆាតលេងបានបាទជាមួយនឹងមិត្តភ័ក្តិយើងនៅក្នុងហ្នឹងបាទឥឡូវយើងចូលមកបាទនេះគឺ friend បាទ friend អូខេអញ្ចឹងច្រើនមែនតើអូខេបន្ទាប់មកបងប្អូនអរគ្នាចុចកន្លែងមីបាទមីនេះគឺជាកន្លែងដែលបងប្អូនអរគ្នាត្រូវដាក់រូបបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនចង់ដាក់ក៏បានបាទមិនទាន់ដាក់ក៏បានដែរអញ្ចឹងបងប្អូនអាចចុចរើសរូបបងប្អូនអរគ្នាបានបាទអញ្ចឹងខ្ញុំសូមមិនទាន់ដាក់ទេបាទហើយបងប្អូនអរគ្នាប្រហែលជាយល់ហើយបាទអញ្ចឹងដូចខ្ញុំបានបញ្ជាក់តាំងពីខាងដើមអញ្ចឹងការប្រើប្រាស់ទៅលើកម្មវិធី PiPay នេះគឺវាមានលក្ខណៈងាយស្រួលសម្រាប់បងប្អូនអរគ្នាបងប្អូនអរគ្នាគ្រាន់តែដាក់លុយចូលទៅក្នុង PiPay នេះហើយបងប្អូនទាំងអស់គ្នាអាចបាទគឺអាចប្រើប្រាស់លុយនៅក្នុងនេះគឺមានប្រយោជន៍ច្រើនដោយសារតែអីដោយសារតែយើងអាចទិញអីវ៉ាន់បាទញ៉ាំអីហ្នឹងគឺវាអាច discount ច្រើនបាទការប្រើប្រាស់ទៅលើ app មួយនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាប្រហែលជាយល់ពីអ្វីដែលខ្ញុំបាននិយាយហើយអញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែមានបាទកាបូបលុយ PiPay នេះមួយទៅហើយបច្ចុប្បន្ននេះគឺមានកម្មវិធីខ្លះបាទដែលជាកម្មវិធីរបស់ខ្មែរយើងហើយយើងអាចរកលុយបានបាទការរកលុយនេះគឺយើងអាចបាទវាចូលទៅក្នុង PiPay នេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែមានកាបូបលុយនេះមួយទៅនៅក្នុងទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាដោយបងប្អូនទាំងអស់គ្នាអាចបង្កើតនៅកម្មវិធី PiPay នេះបានដោយខ្លួនឯងបាទអញ្ចឹងយើងមិនចាំបាច់ទៅដល់ភ្នាក់ងារឲ្យគេធ្វើការបង្កើតឲ្យយើងទេបាទអញ្ចឹងបងប្អូនអរគ្នាគួរតែមានទៅវាអត់មានអីត្រូវខាតបង់ទេបាទស៊ីតែប្រមាណមេទេយើងអាចទុកនៅក្នុងទូរស័ព្ទដៃរបស់យើងចោលទៅបាទ
អូខេបងចឹងបងប្អូនអរគ្នាបាទអញ្ចឹងវីដេអូមួយនេះក៏ខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះដែរបាទបើសិនជាបងប្អូនទាំងអស់គ្នានៅមានចម្ងល់ត្រង់ណាបាទបងប្អូនអរគ្នាអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូបាទអ្វី comment ដែលបងប្អូនអរគ្នាបាន comment មកខ្ញុំនឹងឆ្លើយតបទៅបងប្អូនទាំងអស់គ្នាជាមិនខានអូខេអញ្ចឹងបងប្អូនអរគ្នាជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាទអូខេបាយបាយ